ក្រុមហ៊ុន Mazda បានជូនកាដូរថយន្តស៊េរីទំនើបមួយគ្រឿងតម្លៃជាង 80,000 ដុល្លារដល់កំពូលតារាចម្រៀងខេមរៈស្រីមុនកាលពីថ្ងៃទី15ខែតុលា2019កន្លងទៅក្រុមហ៊ុន AGB Group ដែលនាំចូលផ្ដាច់មុខនៅរថយន្ត Mazda បានប្រពកម្មវិធីធំមួយដើម្បីប្រកាសចេញអំពីការតែងតាំងតារាចម្រៀងលំដាប់ប្រទេសគឺលោកខេមរៈស្រីមុនធ្វើជាទូតសុឆន្ទៈតំណាងឲ្យម៉ាក Mazda ទាំងមូលតែម្ដងនៅក្នុងពិធីនោះគេសង្កេតឃើញមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសរួមទាំងអ្នកគាំទ្ររបស់លោកខេមរៈស្រីមុនជាច្រើនអ្នកជាពិសេសនោះដែរគឺតារាចម្រៀងជើងចាស់រូបនេះទទួលបានកាដូរថយន្តតួខ្ពស់ Mazda CX9 ពីសំណាក់ក្រុមហ៊ុន AGB Group នៅក្នុងនាមជាទូតសុឆន្ទៈនេះផងដែរនេះឱកាសពិសេសនោះផងដែរអ្នកនាងអ៊ុនកញ្ញាដែលជាប្រធានគ្រប់គ្រងទូតរបស់ក្រុមហ៊ុន AGB Group Co Ltd ក៏បានថ្លែងឲ្យដឹងថានាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃដើម្បីចូលរួមអបអរសាទរក្នុងកម្មវិធីចុះហត្ថលេខាទូតសុឆន្ទៈជាផ្លូវការរវាងក្រុមហ៊ុន Mazda ប្រចាំប្រទេសកម្ពុជាជាមួយនឹងតារាចម្រៀងដែលមានប្រជាប្រិយភាពនិងល្បីល្បាញប្រចាំប្រទេសកម្ពុជាគឺលោកខេមរៈស្រីមុនអស់លោកលោកស្រីអ្នកនាងកញ្ញាព្រមទាំងភ្ញៀវកិត្តិយសនិងអ្នកសារព័ត៌មានទាំងអស់ដែលមានវត្តមាននៅទីនេះប្រកាសជាបានជ្រាបរួចមកហើយថាលោកខេមរៈស្រីមុនគឺជាតារាចម្រៀងដ៏មានប្រជាប្រិយភាពបំផុតនាពេលកន្លងមកនិងនាពេលបច្ចុប្បន្នក្នុងនាមខ្ញុំជាអ្នកតំណាងឲ្យក្រុមហ៊ុន HGB គ្រប់នាងខ្ញុំពិតជាមានភាពជឿជាក់យ៉ាងមុតមាំថាយើងនឹងទទួលបានការគាំទ្រកាន់តែច្រើនឡើងច្រើនឡើងពីសំណាក់អតិថិជននិងអ្នកគាំទ្ររបស់លោកខេមរៈស្រីមុនហើយអ្វីដែលកាន់តែពិសេសនោះគឺក្រុមហ៊ុន Mazda តែងតែផ្ដល់នូវរថយន្តដែលមានទំនុកចិត្តគុណភាពខ្ពស់សុវត្ថិភាពផាសុកភាពភាពស្រស់ស្អាតដល់អតិថិជនលោកស្រីក៏បានបន្តទៀតថាជាក់ស្ដែងនៅក្នុងឱកាសដ៏មានតម្លៃនេះនាងខ្ញុំក៏ចង់ជម្រាបជូនដល់អតិថិជនទាំងអស់ឲ្យបានជ្រាបថាកម្មវិធី promotion ចែកមាសសុទ្ធសរុប12គីឡូរបស់យើងការលក់នឹងបានកក់រថយន្ត Mazda គឺមានចំនួនច្រើនលើសលប់រហូតទៅដល់2000គ្រឿងហើយត្រឹមរយៈពេលជាង2ខែប៉ុណ្ណោះដូច្នេះហើយសម្រាប់អតិថិជនដែលមិនទាន់បានជាវនឹងកក់សូមមេត្តារុះរាន់ឡើងអ្វីដែលពិសេសទៀតនោះគឺ Mazda នឹងនាំរថយន្តដែលជា model ថ្មីថ្មីនិងជាប្រភេទរថយន្តចំនួនទី7របស់យើងនឹងមកដល់ក្នុងពេលឆាប់ឆាប់នេះហើយជាចុងក្រោយនេះក្នុងនាមខ្ញុំតំណាងឲ្យក្រុមហ៊ុនសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានឯកឧត្តមលោកជំទាវអ្នកអង្គញាលោកអង្គញាលោកលោកស្រីអ្នកនាងកញ្ញាដែលតែងតែគាំទ្ររថយន្ត Mazda នៅពេលកន្លងមកនឹងដល់ភ្ញៀវកិត្តិយសទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមកម្មវិធីនេះផងដែរសូមជូនពរឲ្យទទួលបាននូវសុខភាពល្អសំណាងល្អនិងជោគជ័យគ្រប់ភារកិច្ចបាទនេះគឺជាវត្តមានរបស់កម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុនដែលបានទៅទទួលរថយន្ត Mazda ដែលមានតម្លៃរហូតទៅដល់ 80,000 ដុល្លារពីក្រុមហ៊ុនធំមួយនេះហើយរហូតមកទល់នឹងពេលនេះផងដែរលោកខេមរៈស្រីមុនកំពុងតែបង្ហាញនូវស្នាមញញឹមជាមួយនឹងរថយន្តមួយនេះដោយដឹកភរិយាដើរលេងកម្សាន្តនៅក្នុងទីក្រុងភ្នំពេញផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះ
សូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News